ញេបើសិនជាមានលុយអាចនឹងទិញមួយទៀតហ្នឹងបើមានអត្ថវិការយើងរកទៅវាបានណាខ្ញុំនឹងអាចទិញមួយទៀតយកមកប្រើឲ្យបានពីរអឺខ្ញុំជាអតិថិជនចាស់របស់ម៉ាស៊ីនហូជីកូនៅភូមិប្រជុំអង្គឃុំជើងកាប់ស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលម៉ាស៊ីនហូជីកូនេះតាមការរចនាអឺចេញមកក្រោយនេះវាស្អាតជាងអាមុនវាយក៏ស្អាតជាងមុនមានទាំងអាអង្គប់ស្កាត់ពីក្រោយហ្នឹងហើយមានអង្គប់ស្កាត់ក្រោយឲ្យលេចច្រាំងហ្នឹងហើយហើយអានេះវានិយាយទៅវាប្រើប្រព័ន្ធខុសអាមុនវាលើកអង្គប់លើកអីរចនាវាខុសពីអាមុនអាក្រោយនេះវាស្រួលប្រើហើយបញ្ជាវាស្រួលជាងអាមុនខាងក្រុមហ៊ុនខាងសេវាកម្មរបស់ក្រុមហ៊ុនមកធ្វើវិញគឺសេវាទាន់ចិត្តហៅមកដល់ហៅមកដល់មក ហូជីកូ100បន្ទុក។